ខ្ញុំសារាមនីចានីតិវប្បធម៌និងប្រពៃនេះបានវិលមកសារជាថ្មីក្រោយពីយើងបានសម្រាប់ប្រមាណអាទិត្យមកនេះរសារការមានការនឿយហត់ពីបុណ្យផងពីនៅក្នុងសង្គមលោយើងណាឃើញតើមានច្រើនមែនកម្មវិធីចុងឆ្នាំនេះឡើងអស់កម្លាំងទាំងពីបានលើកព្រំនឹងហើយដូចកាន់តែខ្សោយទៅខ្សោយទៅប៉ុន្តែអត់ទេថ្ងៃនេះឆោចបានមកវិញហើយឆោចបានមកវិញហើយមាន energy វិញឆោចថ្មមកវិញហើយឆោចថ្មបានមកវិញហើយហើយយើងមកមានរឿងច្រើនដែលត្រូវជម្រាបជូនលោកតាលោកយាយក្នុងរាត្រីនេះព្រោះប៉ុននឹងកន្លងមកអរគុណច្រើនដែលបានគាត់បានអញ្ជើញទៅហើយក៏យើងបានថវិកានឹងមកជួយអ្វីអ្វីតែយើងជួលកន្លងមកនឹងមានឡានស្ទូចព្រំមានបលិសមានប្រសាងមានចំណាយទាំងអស់នឹងច្រើនមែនតើអញ្ចឹងបានប៉ុននឹងបានយើងបានប្រសងច្រើនណាប្រសង16អង្គមកពីឡូយើង4វត្តមកពីរីវែរលីនរូដអៃឡង់ដែរ6 10អង្គមកនឹងគោចម្រុះមកថ្ងៃចុងបញ្ចប់ថ្ងៃឆ្លងនឹងគេថាយើងស្ដាប់ទៅដូចថាមាន power មែនតើដូចពេលលោកសូតចម្រុះគ្នាទៅហើយបាច់ផ្កាប្រោះទឹកទៅមើលទៅលោកគេសម្បើមណាប្រកែដល់មែនតើអើយនំបានប៉ុណ្្នឹងដកដង្ហើមគេគួយនៅផ្អែកនៅហ្នឹងគេញ៉ាំយើងមើលមើលនៅ Facebook មានអ្នកលួចថតទៀតពងអស់កន្លងញ៉ាំមកមានអ្នកលួចថតនិយាយថាអ្នកលួចថតហ្នឹងគូលោកបងខវិតក្រេតគាត់ឃើញខ្ញុំអស់កន្លងគួយញ៉ាំបិទភ្នែកអញ្ចឹងគាត់លួចថតទៅពង Facebook ទៅគេ like ឡើង6 700 like គេតាំងគេថាថតខ្លួនឯងហើយផុសខ្លួនឯងតែពិតមានអ្នកលួចថតមែនយើងអត់ដឹងខ្លួនទេគាត់ឃើញយើងអស់កម្លាំងញ៉ាំនឹងដូចញ៉ាំបុកលហុងបុកលហុងមីងគាត់នៅវត្តនេះហ្នឹងសាមគ្គីវត្តមែនវត្តសាមគ្គីវត្តខ្មែរលវែលហ្នឹងគាត់ធ្វើមកឆ្ងាញ់ពងឆ្ងាញ់ផងញ៉ាំទៅដល់ពេលដាក់ចុះទៅមានអីអាខ្ចល់វាប៉ៅមកអាក្របដីពេញហ្នឹងគេខ្ចល់មែនទេខ្ចល់ខ្លាំងណាលែងបានញ៉ាំទៅបុកលហុងហ្នឹងឆ្ងាញ់ហ្នឹងអញ្ចឹងមកថាអរគុណថ្ងៃហ្នឹងអរគុណលោកតានិយាយបងប្អូនបានចូលរួមហ្នឹងមែនចិត្តអរគុណអស់ពីដួងចិត្តពួកសមាជិកក្រុមខ្មែរនឹងហើយនាងខ្ញុំអរគុណមែនទេដែលថាយើងពងបារម្ភរឿងបច្ច័យភេអីច្រើននឹងឃើញដល់បានមកពីណាយើងពងអត់លុយបងគាត់យើងអត់មានលុយបន្ធើអីធំធំណាបុណ្យ72ថ្ងៃទៀតមិនធម្មតាទេហើយមុនលោកមកមិនចេះតិចគ្រប់គ្រប់កកកាតក្រេឡើងឈ្ងាមហ៎បងប្អូនខ្ញុំឡើងកោឡើងឈ្ងាមឲ្យកាតញុះពេលខ្ញុំដើរទិញមកហូបទិញផ្លែឈើអីសែនទិញអីអីហ្នឹងកក់យកក្រេតកាតខ្ញុំចាក់សិលាគេថាបងអើយឈ្ងាមឲ្យកាតញុះចាខ្ញុំដើរចំណាយលុយខ្ញុំសិនគាត់ឃើញហ្នឹងថ្ងៃហ្នឹងបន់ប្រំឲ្យមានប្របបារមីព្រំជួយឲ្យមានមនុស្សមកច្រើនទៅហើយឲ្យមានថវិកាចូលមកចូលបានដូចចិត្តមែនយើងបានច្រើនណាស់បានច្រើនមែនតើ5000ជាងដែរថ្ងៃហ្នឹងណាបានច្រើនណាស់ហើយយើងនឹងប្រកាសឈ្មោះអ្នកដែលចូលរួមថ្ងៃហ្នឹងចឹងអរគុណមែនតើអរគុណអស់ពីដួងចិត្តដែលអ្នកដែលបានអញ្ជើញមកក្នុងថ្ងៃក្នុងឯជាពិសេសថ្ងៃចុងថ្ងៃអាទិត្យហ្នឹងថ្ងៃសៅរ៍គាត់យើងធ្វើពិធីបោះធំសាលាច្រើនព្រោះនៅបិណ្ឌបើគុំមានបិណ្ឌអូមកឯងបិណ្ឌថ្ងៃគេឆ្លៀតទៅណាឆ្លៀតទៅណោះចាជាយីលោកគេលោកតាអញ្ជើញមកច្រើនពេលតែព្រំលើកហើយហ្នឹងអាចចន្លោះពេលហ្នឹងព្រោះខ្ញុំទៅតាំងម៉ោង6ព្រឹកដូច5ព្រឹកដល់ម៉ោងល្ងាចផែជាម៉ោង7ល្ងាចចាំ3 10ម៉ោងនៅកន្លែងហ្នឹងចន្លោះពេលហ្នឹងពេលតែគេបិណ្ឌនៅតាមវត្តហើយហ្នឹងគេមកខ្លះគាត់ឃើញព្រំហើយគាត់មកក្មេងៗក៏មានចាស់ក៏មានគាត់មកថតរូបថតគាត់ឃើញគាត់នឹកថតឲ្យចេញមនុស្សចេញចូលរហូតកន្លែងហ្នឹងហ្នឹងអូយសប្បាយចិត្តទុកអស់កន្លាំងក៏មានចិត្តសប្បាយតិចតិចឲ្យអ៊ំហ្នឹងហើយហើយអ៊ំគាត់នៅហេត20នាក់នៅហ្នឹងគាត់ព្រមទៅផ្ទះហើយគាត់នៅចាំលោកមុនមកល្ងាចទៀតគាត់ទៅតាំងព្រឹកសូត្រមុនធ្វើក្រុងពេលីហើយគាត់នៅចាំដល់ល្ងាចគាត់តែអ៊ំអត់អញ្ជើញទៅផ្ទះឯងខ្ជិលទៅចាំមើលតនេះមនុស្សគាត់នៅទៅចាំគួយត្រជាក់អញ្ចឹងឡើងញ័រអញ្ចឹងគួយខ្ជិលត្រជាក់ហ្នឹងហើយខ្ជិលហើយប្រសណាំងបើកថ្ងៃហើយគាត់អូគាត់ស៊ូមែនទែនគាត់ចង់រហូតដល់លោកមុនម៉ោង2លោកមុនម៉ោងហ្នឹងជុំគ្នាហ្នឹងចាប់ដើមកម្មវិធីល្ងាចទៀតហ្នឹងមានពិធីសាយពិធីឆ្លងក្រុងពលីពេលព្រឹកចាអញ្ចឹងមាន3វាលេខទៅអ្នកដែលទៅហ្នឹងមានមុខផ្សេងផ្សេងទៀត3សាចា3សាបើសិនតែយើងដូចខ្ញុំខ្ញុំប្រចាំនៅហ្នឹងខ្ញុំដឹងប្រចាំតាំងពីល្ងាចដល់ស្អែកមួយថ្ងៃអញ្ចឹងយើងដឹងថាអ្នកណាមកអ្នកណាអញ្ចឹងមានមួយវគ្គមួយវគ្គពីល្ងាចហ្នឹងអ្នកឡះទៅផ្សេងទៅព្រលឹមឡើងផ្សេងទៅថ្ងៃស្រងទៅផ្សេងល្ងាចឡើងទៅផ្សេងអញ្ចឹងដូចពេលគ្នានេះប៉ុន្មានថ្ងៃឆ្លាស់គ្នាទៅពេលព្រំពេលលើកព្រំហ្នឹងមនុស្សមកបណាឡើងហោហៀមមុនដំបូងខ្ញុំទៅធ្វើតិចតួចទេនៅឃើញថាខ្ញុំក៏បានប្រកាសដល់ព្រោះយើងពេលវេលាយើងវាខ្លីណាដូចទៅចាប់បានធ្វើ landscape ហ្នឹងធ្វើសួនធ្វើអីហ្នឹងបានផែជា2ថ្ងៃ3ថ្ងៃធ្វើកម្រងប៉ុនវាថាវាពេលវេលាវាខ្លីអញ្ចឹងយើងអត់បានអញ្ជើញគាត់ច្រើនទេខ្ញុំឃើញហ្នឹងធ្វើឲ្យម៉ូណាដឹងក៏ទៅណាមិនដឹងក៏ហីណាសិតថ្ងៃនោះដឹងមនុស្សមកពីណាដូចព្រំគាត់ត្រូវការអ្នកអបអសាទរតំខាំងស៊េរីអីគាត់មកគាត់ថាគាត់ខឹងតែមិនហើយគាត់ត្រូវតែមកគាត់និយាយអញ្ចឹងណាគាត់ត្រូវតែមកគាត់មកជួយអបអរចឹងពួកខាងសាលាក្រុងហ្នឹងមកច្រើនខាងទីប្រឹក្សាក្រុងហើយនឹងសាលាក្រុងនេះហ្មេយ័រហ្នឹងគ
ាត់មកដែរតាអត់ព្រោះគាត់មកគាត់សុបាយទៅពេលលើកព្រំគាត់ឃើញយើងឃើញអញ្ចឹងយើងទុកអស់កម្លាំងមិនក្រៃយើងសុបាយចិត្តណាឃើញមានការគ្រប់គ្រងពីសាសដតីពីខ្មែរយើងបងប្អូនយើងអ៊ំស្រីចាស់ចាស់ឲ្យមកហូបនិយាយទៅមកហូបនឹងដឹងមកពីណាពីណាខ្លះខ្ញុំរវល់មិនដឹងថាបងធួក៏ថាយកពោតមកអត់ឃើញហែងគេញ៉ាំអស់លីងគាត់ដាក់ភ្លាមបាត់អស់លីងពោតគាត់ថាអត់ដឹងតែគាត់មកទៀតចុះយើងកន្លែងរវល់វីវូអណាគាត់ថាគាត់ធ្វើពោតមកថាសមកអស់លីងពោតហើយលោកអ៊ីសេងលោកម្ចាស់ដីហ្នឹងលោកគាត់បានអានំក្រូចហ្នឹងមកថាសមកក៏មិនដឹងនៅណាទៀតឃើញតែគេញ៉ាំខ្ញុំឆ្ងល់អត់ដឹងថាម្ចាស់ដីហ្នឹងគាត់ឲ្យម្ចាស់ដីគេហ្នឹងគេទិញនំក្រូចឲ្យមកថាសទៀតហើយខ្លួនឯងក៏បានញ៉ាំដែរអញ្ចឹងអត់ដឹងថាមានអ្នកណាយកអីមកខ្លះថ្ងៃហ្នឹងណាប៉ុន្តែអរគុណគាត់នឹងដឹងថាអ្នកដែលមកហូបយកមកនេះចឹងអរគុណគាត់ដែលអ្នកជួយមកហូបថ្ងៃហ្នឹងចាចាទាំងអស់ទូទៅមកដឹងចាមានមកហូបយើងអត់គិតថាយើងមានមកហូបទេដល់ពេលថ្ងៃហ្នឹងសោះតែមានមកហូបមកពីណាមានគេដែលខ្លះយកបាយឆាយកកាទៀវឆាបបរមានឃើញមកហូបអីខ្ញុំឆ្ងល់ដល់ពេលខ្ញុំម្លែងរវល់នៅមុខដល់ពេលដើរមកក្រោយចាំមកហូបអីមកពីណាច្រើនមិនខ្ញុំអត់មានកម្មង់ផងចឹងមិនថាអ្នកដែលមានទឹកចិត្តយកទៅអត់មានប្រាប់យើងអូបានបនបកសលមែនតែនខ្ញុំប្រហែលមុខ3មុខដែរថ្ងៃហ្នឹងឯងមានមកហូបដែរចាភ្លេចគ្នាឯងតែឡៃរវល់ពេកអូចាំមកទៅឃើញមានមកហូបឆ្ងល់ហើយនឹងកាទៀវឆាអូកាទៀវឆាមែនអត់គឺខ្ញុំមែនខ្ញុំនឹងភ្លេចភ្លាំងអូមីងសឿងគាត់ធ្វើមកសឡប់មករះត្រីឆ្អើគាត់យកមកឆ្នាំធំដែរហ្នឹងខ្ញុំគាត់ដឹងតែគាត់ប្រាប់ខ្ញុំហើយគាត់ចូលបុណ្យ1100ថ្ងៃហ្នឹងព្រោះគាត់ថាគាត់ប្រាប់ខ្ញុំតាំងពីធ្វើព្រំហ្នឹងគាត់ថាមីងញ៉ាំប្រាក់គេទេប៉ុន្តែមីងចាំខ្ចប់និស្ស័យជាមួយព្រះព្រំហ្នឹងគាត់នឹងជួយចូល1000ចូលស្មានគាត់និយាយលេងគាត់សំមែនថ្ងៃហ្នឹងគាត់យកលុយ1100ហ្នឹងលុយសុទ្ធហ្នឹងគាត់សំតាំងពីខ្ញុំចាប់ផ្ដើមធ្វើព្រំហ្នឹងមកពឹងគាត់ចូលច្រើនមកຕ້ອງ100 200រាល់ដងប៉ុន្តែលើកហ្នឹងគាត់ថា1100ហ្នឹងគាត់ចូលព្រំអញ្ចឹងដាក់ឈ្មោះគាត់មិនសំឈ្មោះគាត់មួយសំគាត់មិនសំញ៉ាំគាត់និយាយលេងថ្ងៃហ្នឹងអូខ្ញុំអរគុណគាត់មែនតើគាត់នៅ New York ឥឡូវគាត់ទៅ New York បាត់ហើយហើយគាត់សុំបានខ្សែសីមាខ្ញុំឲ្យចែកកូនចៅគាត់ទៅវិញហ្នឹងសីមាឡើងប្រព្រំហ្នឹងគាត់យកទៅចែកកូនចៅគាត់អញ្ចឹងអរគុណគាត់មែនទេគាត់ជួយមកហូបមកឆ្នាំធំហើយឲ្យជួយលុយ1000ខ្សែសីមាហ្នឹងគាត់ទៅចាប់ព្រំឲ្យទាំងបាត់តាណាអូលីងខ្ញុំរត់មានគេតដើមគ្នាអូលីងខ្ញុំបានអានេះមកបានថលមកកូនដុំដែរយកមកចែកគ្នាបន្តទៀតទៅចាំថ្ងៃហ្នឹងមានអរគុណនេះច្រើនអរគុណអ្នកធ្វើមកហូបហ្នឹងណាអេយើងអ្នកនៅវត្តបានបន់ហើយមិនបាច់យកខ្សែសីមាអីទៀតនិយាយតែគ្នាឯងពួកខ្ញុំត្រូវការតដើមគ្នាឯងទៅយើងចាំខ្ញុំឲ្យមួយអ្នកមាននិស័យខ្ញុំឲ្យមួយអញ្ចឹងមិនអត់បានទៅចូលរួមនៅពេលយើងកំពុងថ្ងៃនេះរវល់នៅទុកនៅណានៅលើចន្ទហោះហ្នឹងអញ្ចឹងអូយប៉ិនអីបានចូលរួមបានចូលបច្ច័យហើយមាននិស័យជាមួយគាត់ថ្ងៃហ្នឹងយើងបានទៅបុណ្យយើងនៅសពតឆ្នាំក្រោយទៅអញ្ចឹងមានកម្មវិធីច្រើនឆ្នាំក្រោយហ្នឹងឥឡូវយើងគ្រាន់តែធ្វើពិធីមួយដើម្បីដូចថាជាប្រពៃនេះទំនៀមទម្លាប់យើងណាលើកព្រះព្រំឡើងយើងធ្វើបុណ្យរបៀបខ្មែរតាមប្រពៃនេះប៉ុន្តែបុណ្យផ្លូវការសពតហ្នឹងគឺឆ្នាំក្រោយខែ4ឬខែ5ព្រោះយើងកម្រងថាយើងនឹងធ្វើហែកបប្រកេះកបិលមហាព្រំពេលដូចថាពីចូលឆ្នាំអញ្ចឹងគេមិនមានទេវតាបដូរវិញគ្នាចាអញ្ចឹងផែជាមានកម្មវិធីនឹងឆ្នាំក្រោយប៉ុន្តែយើងអត់តន់សន្យាទេព្រោះយើងត្រូវការកម្រោងផ្លែយើងត្រូវការពេលវេលាយើងត្រូវការអ្នកជំនួយមានលុយមានកាក់អីចឹងច្រើនប៉ុន្តែឥឡូវកុំអត់តន់និយាយយើងនិយាយតែប៉ុនយើងបានជោគជ័យពីថ្ងៃហ្នឹងគឺហត់មែនប៉ុន្តែបានជោគជ័យសប្បាយចិត្តឃើញអ្នកទាំងអស់គ្នាសប្បាយចិត្តទាំងអស់គ្នាចេះអរគុណដល់វត្តទាំងអស់ទាំង4ដែលគាត់ឡែលោកហើយនឹងគណៈកម្មការហ្នឹងបានជួយជាតងទងជាតិហ្នឹងណា4ហ្នឹងអញ្ចឹងមានការចូលរួមទាំងវត្ត4ហ្នឹងខ្ញុំគិតថាចេះមុនដំបូងថាដល់4000នឹងតរោណាទេដូចរីម្ដង1000 2000ហ្នឹងដូចវេទនាណាដើរហៅភ្ញៀវមិនដឹងមកពីណាខ្ញុំនឹកឃើញតែអញ្ចឹងខ្ញុំរត់ទៅបិណ្ឌបាតទៅបិណ្ឌបាតលោកមើលទៅសុំលោកសុំគណៈកម្មការរាល់នាយីហាភ្លៀមលោកទាំងអស់គ្រប់វត្តគណៈកម្មការអីគេស្ម័គ្រចិត្តឲ្យយើងហ្មងអូយសប្បាយចិត្តមែនទែនខ្ញុំថាអូចឹងបានមានគាត់ចូលរួមថាអូបុណ្យកសលខ្ញុំមកហើយថាមិនបាច់ធ្វើការហត់ទេគាត់សុំតែពេលយើងធ្វើកម្មវិធីទៅទាន់ហ្នឹងអស់ទាំង4ទៅព្រោះអញ្ចេះដើមតុងហ្នឹងខ្ញុំដាក់លុយខ្ញុំនាំហើយបានវាលឿនហ្នឹងកុសឈ្ងាមហ្នឹងខ្ញុំយកទៅឆោចហើយ4000ហ្នឹងអញ្ចឹងបានន័យថាឃើញបងខ្ញុំទៅសុំវត្តបានលោកបញ្ចូលឲ្យខ្ញុំកម្លាំងជូនមកគាត់ហាមកភ្លាមលោកឲ្យគណៈកម្មការនឹងអរគុណលោកវិឆាយនៅវត្តឬពុទ្ធចៈឬពុទ្ធចៈបងអូនសុខវិឆាយនឹងអរគុណខាងវត្តត្រៃរតនារាមនិយាយពីគណៈកម្មការណាលោកយើងដឹងឲ្យជួបណាអ៊ីវ៉ាន់នឹងចាហើយខាងគណៈកម្មការខាងនោះវត្តខាងនោះដឹងមានគណៈកម្មការព្រោះសិតតែលោកកាន់កាប់ហ្នឹងនិយាយវត្តណាអញ្ចឹងអរគុណទាំងអស់ដែលបានចូលរួមហើយពេលថ្ងៃបុណ្យនឹងលោកគ្រប់វត្តនឹងជួយជាដូចថាយើងជួយជា
មិនជួយឲ្យខ្ចីហើយខ្ចីគ្រឿងប្រើប្រាស់ហ្នឹងមានកទេលមានព្រំមានតុកមានតង់មានអីអីហ្នឹងក៏អីអីហ្នឹងលោកជួយដៀងដើរខ្ចីតាមវត្តមកទាំងអស់អញ្ចឹងថ្ងៃហ្នឹងហត់នឿយមុនហ្នឹងប៉ុនយើងមិននិយាយបន្តម្ដងម្ដងយើងដឹងណែធ្លាប់ធ្វើបន្តណាឥឡូវយើងអស់មុនហ្នឹងស្អើយើងអត់ដល់អរគុណដល់ម្ចាស់ដីសំខាន់ម្ចាស់ដីថ្ងៃហ្នឹងក៏អត់ដែរទៅរឿងថ្ងៃហ្នឹងគាត់ទៅតាំងពីមហាគាត់បងស្រីគាត់ប្រពន្ធគាត់លោកស៊ីអីហ្នឹងសេងអ៊ីហ្នឹងហាងបាងកកហ្នឹងចាអរគុណគាត់មែនទែនបើមិនគ្មានគាត់ឲ្យដីហ្នឹងទេក៏យើងអត់មានកន្លែងដាក់ព្រំហ្នឹងដែរហើយដីហ្នឹងក៏ល្អបំផុតនឹងចំកន្លែងក្រុងខ្មែរចំចំកន្លែងគាត់ថាបេះដូងខ្មែរហ្មងនិយាយថាចំកដាលណាហើយនឹងខ្ញុំវាអរគុណច្រើនពេកអ្នកណាខ្លះអរគុណលោកអាចារ្យខ្ញុំសិតតកត់ព្រោះច្រើនពេកខ្លាចភ្លេចកុំឲ្យថាភ្លេចគាត់លោកអាចារ្យកៈលោកអាចារ្យសរឿនលោកអាចារ្យសរីនឹងលោកអាចារ្យសុជាតិគាត់មកជួយ2ថ្ងៃហ្នឹងហើយគាត់អត់គាត់យើងមិនបានឲ្យលុយគាត់ហើយគាត់ចូលបន់វិញទៀតចាអញ្ចឹងអរគុណលោកអាចារ្យទាំងប្រមាណឯងអញ្ជើញមកក្នុងកម្មវិធីហ្នឹងលោកទឹកទាំងអស់ហ្នឹងជួយចាជួយមកក្រុមខ្មែរជួយទាំងពេលវេលាជួយទាំងលុយកាក់ទៀតអញ្ចឹងក៏សូមអរគុណហើយនឹងអរគុណដល់ជាងថតជាងថត2ថ្ងៃគាត់អត់យកលុយទេលោកកុងជាគាត់អ្នកថតរូបការរូបអីអញ្ចឹងណាអញ្ចឹងដូចថាអរគុណគាត់ច្រើនមែនទែន2ថ្ងៃហ្នឹងមុនដំបូងខ្ញុំថាអងថត2ថ្ងៃហ្នឹងគាត់អស់ប្រហែលទៀតណា2 300ទៀតហើយតែពេលខ្ញុំនិយាយទៅថាអូគាត់យកលុយអញ្ចឹងអរគុណទេ2ថ្ងៃគាត់ទៅជួយអ៊ីតាំងពីព្រឹកដល់ល្ងាចហើយ2ថ្ងៃធម្មតាណាមកគេរោស៊ីអញ្ចឹងគាត់ជួយទៀតអញ្ចឹងអរគុណដល់លោកគង់ជាហ្នឹងអ្នកថតរូបវីដេអូដែលយើងមានវីដេអូចាក់មិញហ្នឹងរបស់គាត់ហើយគាត់ជួយថតយើងហ្នឹងហើយអរគុណដល់បងស៊ីណនថ្ងៃហ្នឹងគាត់តែងកំណាបពីព្រំហ្នឹងគាត់បានទៅសូត្រដែរចាបងស៊ីណនហើយនឹងលោកកូវីដក្រេតគាត់ថ្ងៃហ្នឹងគាត់ចាប់គាត់ដាក់ឯពេលហ្នឹងធ្វើពិធីកោដល់ពេលនេះថាយើងម្នាក់យើងវាវិញដែរមិនដឹងប៉ុណ្ណឹងបងជួយកាត់មីក្រូគាត់លើធ្វើពិធីកោរហូតទៅធ្វើជាអ្នកជួយនិយាយនេះយើងនឹងកម្មវិធីយើងនឹងចឹងអរគុណដល់លោកកូវីដក្រេតដល់លោកអរគុណដល់លក្ខណៈអុកនៅត្រៃរតនារាមហ្នឹងជាអនុប្រធានគណៈកម្មការហ្នឹងថ្ងៃហ្នឹងនិយាយរឿងបាយសីខ្ញុំដើររកគ្រប់វត្តអត់មានអ្នកណាមានអ្នកណាធ្វើក៏អត់ធ្វើទៀតប៉ុន្តែដូចនិស័យព្រំហ្នឹងស្បឲ្យគាត់ទៅប៉ុនខ្ញុំលក្ខណៈអុកហ្នឹងគាត់អ្នកស្រីលក្ខណៈអ៊ុនគាត់ទៅប៉ុនខ្ញុំពីល្ងាចហ្នឹងប៉ុនចុះបឋមសិលាពេលល្ងាចហ្នឹងមិនតាំងខ្ញុំទៅបាយសីណាព្រោះស្អែកទៅក្រុងពលីហ្នឹងគឺត្រូវការបាយសី9ជាន់ព្រោះគេកំណត់9ជាន់អញ្ចឹងដើម្បីព្រំណាក្រាំងគាត់មានតែនៅផ្ទះគាត់ទៅកាច់ហើយតែគាត់មាននិស័យមិនខ្ញុំស្ាប់តែនិយាយចំអ្នកដែលមានបាយសីទៀតស្ាប់បើយប់ហ្នឹងគាត់ឲ្យទៅដឹកមកបានអ៊ីវិនហ្នឹងគាត់ជួយយកមកទាំងធុងទាំងអីអាសនៈហ្នឹងយកមករៀបហើយព្រលឹមឡើងគាត់មកទៅពីព្រឹកមកជួយរៀបអាឡៃអាសនៈមកបានបាយសីហ្នឹងទីរៀបចំអូស្អាតមែនទែនចាំមើលថាមើលទៅ complete ហ្មងឡៃអាសនៈក្រុងពលីហ្នឹងមើលទៅខ្មែរទៀតហើយបានអាចារ្យលោកសជាតិហ្នឹងមិនធម្មតាធម្មតាលោកអញ្ចឹងនិយាយថាគាត់ប្រកែនិយាយហ្មងក្រុងពលីនោះថាអូគាត់ខ្ញុំសុំទៅសារខ្ញុំឃើញខ្ញុំទៅលោកអាចារ្យនៅស្រុកខ្មែរមើលទៅប្រៀបមិនសូវស៊ីគ្នាមកនេះគាត់ខ្លាំងគាត់បើគាត់សូត្រពិធីក្រុងពលីនឹងល្អមែនទែនហៅអស់ឲ្យទេវតាម្ចាស់ទឹកម្ចាស់ដីអីមកក្នុងកម្មវិធីក្រុងពលីនឹងអញ្ចឹងអរគុណគាត់ច្រើនមែនទែនលោកអាចារ្យសជាតិដែលគាត់មកជួយក្នុងធ្វើអាចារ្យធំនៅពិធីក្រុងពលីនឹងចាអរគុណហើយបន្លឺអរគុណទាំងអស់ប្រយអរគុណសរុបណាលោក Brian Van គាត់មកជួយខាងធ្វើខាងគ្រឹះហ្នឹងគាត់ជួយ save លុយដែរហើយ Sion សឿនហើយនឹង Key Construction ក៏មកជួយដែរព្រោះធ្វើគ្រឹះធ្វើពីសាសាចាក់មសាហ្នឹងវារៀងទៀបពេកដល់ហើយចាក់មសាទៀតក៏នៅតែទៀបដែរអញ្ចឹងមកថាដល់ពេលវេលាត្រូវតែលើកហើយលើកឲ្យផុតសិនណាហ្នឹងហើយអញ្ចឹងយើងធ្វើ2ដងគ្រឹះហ្នឹងចាក់2ដងមួយរៀងទៀបពេកណាតែឃើញហ្នឹងអត់សមទេអញ្ចឹងថែមសាទៀតបានដល់ Sion Construction ហើយ Key ហ្នឹងមកជួយមសាទៀតទិញសំងចាក់មសាទៀតអញ្ចឹងយើងបានឡើងបានកំពស់ប៉ុណ្ណឹងមិនតែនិយាយទៅបើសិននៅទៅទៀតប៉ុណ្ណោះអីពេលយើងធ្វើលបងមកវារៀងចុះមកវិញហើយលបងព្រោះយើងកម្រងធ្វើលបងណាឥឡូវយើងធ្វើឆ្នាំនេះយើងបានលើកសិនចាំឆ្នាំក្រោយយើងធ្វើលបងវាពេលយើងធ្វើលបងអត់មានកំពស់ចឹងទេវាអាចទាញរូបព្រំនឹងមកវិញហើយហើយវារៀងបាំងដើមឈើនឹងតិចឥឡូវដើមឈើចាំមើលស្អែកនឹងខ្ញុំទៅជប់សេរីហលដើម្បីសុំគេកាត់ដើមឈើនឹងដើម្បីយើងដាំដើមឈើឲ្យគេទៀបទៀបវិញទៅវាគេបើកមកគេឃើញព្រំនឹងណាចាឥឡូវមានតែបាំងដើមឈើនឹងចឹងអាហ្នឹងពួកយើងនឹងដោះស្រាយតទៅទៀតហើយនឹងអរគុណដល់អ្នកពួក volunteer លោកវឿនលោកវឿននឹងក្នុងរូបភាពគឺវីដេអូក្រោយស្លឹកនេះឃើញគាត់ជួយមែនតែនហើយនឹងលោកវឿនណាផ្ទះគាត់នៅចិត្តនឹងដែរគាត់មកជួយច្រើនណាហើយលោកឆេងចាហើយលោកសំអនផាតលោកម៉ៅហាងមាសមិនគាត់មកគាត់ជួយធ្វើគ្រឹះធ្វើអីនឹងដែរនឹងសិតអ្នក volunteer មកជួយហើយលោកសុកលោកសឿងលោកឌីពេជ្រមិនចូលលោកបានទៅជួយខ្លះដែរ
ើយនឹងបានអាកែងប្តីពុនពីអ្នកលីនដានឹងជីមីនឹងអូម៉ៃប៉ុននឹងបានគាត់ជួយមែនតើណាឃើញស្វះស្វែងមែនតើទាំងពីរៀបចំសម្អាតបានអាកែងពីអ្នកនឹងប្តីពុនគាត់មកជួយជួយមែនតើប្តីពុនគាត់នឹងយើងអរគុណនឹងអ្នក volunteer ដែលជួយខាងក្រៅហើយជាពិសេសអត់ផ្លេចទេថ្ងៃមុនផ្លេចហើយឥឡូវអត់ផ្លេចទេអរគុណដល់ស្វាមីខ្ញុំបើគ្មានគាត់ក៏គ្មានព្រំហ្នឹងលោកអ៊ីមឥឡូវលោកនៅខាងក្រោយខាងឆាកហ្នឹងលោកខាងអូប្រេតើហ្នឹងអរគុណនិយាយទៅអរគុណគ្រូសាខ្លួនឯងបើបានជួយបើសិនអត់មានគាត់ទេក៏ព្រំហ្នឹងមិនអាចឡើងដែរខ្ញុំមានកំណត់ទេបើគ្មានកម្លាំងទេអញ្ចឹងយើងអាចរួមគ្នាជួយអញ្ចឹងអរគុណដល់លោកអ៊ីមហ្នឹងដែលគឺគ្រូសាជួយធ្វើ supportគ្រឹះនឹង support ផ្លូវចិត្តវាជួយប៉ុន្តែកម្លាំងនឹងខ្លាំងជាងខ្លាំងកម្លាំងកាយកម្លាំងចិត្តចាមកវិធ្វើការមកវិធ្វើការហើយមកជួយបើកជំនិចបើកអីចាក់គោះអីអីធ្វើព្រំនឹងជួនកាលអត់មានគ្នាក៏ទៅតែម្នាក់ឯងហ្នឹងទៅល្ងាចយប់ទៅបានមកវិញអញ្ចឹងណាហ្នឹងយើងមិនថាលើកសគុណទេយើងឲ្យកម្លាំងចិត្តកម្លាំងគេថាយើងអរគុណចាយើងអរគុណដល់គាត់ចាហើយនឹងក៏អរគុណដល់លោកលាក់និយាយទៅសមាជិកក្រុមខ្មែរយើងចង់និយាយថាជួយទាំងអស់គ្នាប៉ុន្តែលោកលាក់លេចធ្លោជាងគេដោយសារអីបានខ្ញុំលើកឈ្មោះមកហ្នឹងពុតហៅភៀវទៅកន្លែងណាហ្នឹងលាក់ហៅហើយទៅខ្ញុំទៅហៅលាក់ហៅហើយសម្បត្តិ500សម្បត្តិលាក់ដល់ហៅដល់ចៃគេល្អមិនថានៅផាក់មិនដាននៅកន្លែងវត្តកន្លែងណាលាក់ដល់ចៃទាំងអស់មិនថាប៉ុណ្្នឹងលាក់ជួយលាក់សក់ហ្នឹងគឺជួយលុយក្លីនទាំងប្រមាណហ្នឹងចាប់ពីយើងធ្វើវាពេលមុនយើងចាប់ដើមបុណ្យហ្នឹងមានឈើមានអីកតិចតែយើងនៅសល់នឹងច្រើនហ្នឹងណាហៅឡានមកលាក់ជួយនឹងប្រមាណ100ទៀតឯងជួយភេអត់យកលុយក្រុមខ្មែរយើងដឹងថាក្នុងក្រុមយើងអត់មានលុយទេយើងលាក់ចេញពីកប៉ៅខ្លួនឯងទៀតអញ្ចឹងអរគុណដូចថាយើងឲ្យ credit ទៅគាត់ណាគាត់ជួយច្រើនលាក់សុកនឹងហើយបុកនឹងសមាជិកផ្សេងផ្សេងដែលយើងជួយបន្តបន្សំនឹងអញ្ចឹងយើងធ្វើឲ្យគាត់ឲ្យគាត់ខំជាងគេហ្នឹងហើយអរគុណច្រើនហើយលោកភឿងក៏ជួយដែរជួយគ្រឹះជួយអីច្រើនលោកភឿងភោគនឹងហើយអរគុណនិយាយទៅសរុបដល់ចុងក្រោយគឺអរគុណដល់លោកតាលោកយាយភ្ញៀវទាំងអស់ដែលបានមកក្នុងនឹងហើយជួយថវិកាដល់បានដល់យើងគ្រប់ចំនួនហើយក៏ដូចសល់តិចតួចឥឡូវសល់200ចាឲ្យទៅបានផាត់រួចកុំឲ្យជពាក់គេទៅផាត់ប្រកែកលោកនៅសល់លោកម្អងធម្មតាលុយនៅសល់200ជាងឯងតែឥឡូវលុយហ្នឹងត្រូវកក់ថ្លៃរេស្តូរ៉ង់បងទៀតនៅសល់200ជាងមានលោកម្អងគាត់បានទទួលបច្ច័យព្រោះអីអត់ដឹងថាលោកម្អងណាដែលគាត់និមន្តទៅលឿនមែនទេគាត់នឹងភ្លាមទៅក្រោយគាត់តែដូចថាចាប់កម្មវិធីពីបញ្ញាពោបិនណោះបានលោកនៅវត្តឆ្ងាយហើយខ្ញុំត្រូវតែទៅថានៅរីវែលីនណាមកទៅស្រាវជ្រាវហ្នឹងតែអញ្ចឹងនៅម្អងអត់បានប្រកេនបច្ច័យអត់ដឹងថាអង្គចាំឲ្យលោកមកទីវិញចាបើសិនជាលើប្រកាសថាទូទួចាប់ពាក់បច្ច័យប្រាក់ទៅគុណអង្គណានៅក៏បានទទួលបច្ច័យខមកសេធាតាមទូរទស្សន៍នេះខមកបងមកអញ្ជើញខូលមកខ្ញុំកណានឹងប្រកេនបច្ច័យជូនអញ្ចឹងហ្នឹងបានតែ5 10អង្គណាម្អងទៀតអញ្ចឹងចាហើយអរគុណដល់បរិជ្ជជនវត្តសុខុននៅលោកជួយ100ដុល្លារថែមពីលើដើម្បីទិញសូឡាឡៃនឹងដាក់ឡៃព្រំនឹងអញ្ចឹងលោកជួយខាងក្រៅទៀតអរគុណដល់លោកបរិជ្ជជនវត្តសុខុននៅវត្តខ្មែរលូវែលនឹងក៏លោកជួយ100ខាងក្រៅដែរជូនបងដើម្បីដាក់ភ្លើងព្រំឲ្យភ្លឺហ្នឹងឥឡូវបានតែ4ទេនៅបូចាំមើលខ្ញុំទិញថែមទៀតព្រោះអត់សូវភ្លឺយកឡើងប៉ុន្តែឃើញស្អាតហ่ะពេលដាក់ទៅឥឡូវលោកជួយ100ទៀតចាំមើលយើងទិញថែមដាក់បន្តទៀតយើងចង់ពីនិយាយលបងមានអ្នកខ្លះពួកខ្ញុំមិននិយាយខ្ញុំភ្លេចគាត់មកនិយាយថាហេតុអីយើងត្រូវធ្វើលបងអញ្ចឹងណាព្រោះលបងហ្នឹងយើងហេតុអីយើងធ្វើពួកដីគេឲ្យតែប៉ុណ្្នឹងទេអញ្ចឹងយើងត្រូវធ្វើលបងខាន់កន្លែងដីហ្នឹងអញ្ចឹង insurance ពួកយើងយើងទិញតែពីកន្លែងលបងមកដល់កន្លែងព្រំហ្នឹងទេអញ្ចឹងមានការអីយើងទទួលខុសត្រូវអញ្ចឹងផុតពីលបងទៅដីហ្នឹងគឺដីរបស់ម្ចាស់ដីអញ្ចឹងយើងធ្វើលបងដើម្បីជាខណ្ឌសីមារបស់ក្រុងខ្មែររបស់ដីព្រំហ្នឹងអញ្ចឹងបានយើងធ្វើលបងប៉ុន្តែលបងហ្នឹងគ្រាន់តែយើងធ្វើប្រហសន្ធទេឥឡូវហ្នឹងបើតែថ្ងៃក្រោយឆ្នាំក្រោយយើងនឹងធ្វើជារូបនាគមួយធ្វើរៀងទៀបតិចជាងនេះដើម្បីឲ្យវាម៉ាច់ជាមួយព្រំចាអញ្ចឹងលបងប្រដោះអសន្នទេដើម្បីយើងខណ្ឌយកទឹកដីតែគេឲ្យមកប៉ុណ្ណាយើងយកប៉ុណ្ណឹងអញ្ចឹងយើងតាក់ទងនឹង insurance ចាអញ្ចឹងមើលលោកតាលោកយាយបងប្អូនខ្លះឆ្ងល់ថាហេតុចាំបាច់ block ដាក់ធ្វើលបងធ្វើអីចឹងពួកដីហ្នឹងគេឲ្យតែពាក់កណ្ដាលទេគេឲ្យទាំងអស់ទេអញ្ចឹងយើងត្រូវខណ្ឌលបងចាប៉ុណ្ណឹងថ្ងៃក្រោយបែរគាត់ចិត្តល្អឲ្យយើងទាំងអស់ដឹងចាអញ្ចឹងខ្ញុំជម្រាបជូនពីដំណឹងថាពួកហេតុអីពួកខ្ញុំធ្វើលបងចាអញ្ចឹងនេះជារឿងមួយដែលយើងត្រូវតែធ្វើពួកតាកតងនឹង insurance ដីគេចាហើយមួយទៀតចាប៉ុណ្ណឹងហើយជិះគាត់កម្រងឲ្យយើងទាំងអស់ហ្នឹងចាហើយថ្ងៃនោះយើងមានពិធីគោរពទង់ជាតិអីយើងមិនដែលមាននៅលូវទេណាយើងឃើញមិញយើងចាក់មិញយើងឃើញពិធីគោរពទង់ជាតិរបស់យើងចា
ក្នុងសង្គមយើងមានការកលែងគ្រប់ចំដែលថាមានកលែងគ្រប់ទងជាតិអញ្ចឹងហើយក្រោយយើងមានបនទានអីចឹងយើងមានទីតាំងផងយើងទៅកលែងនោះទៅមិនមែនថាពាក្យថាក្រុងខ្មែរហ្នឹងមិនថាពួកខ្ញុំប្រមាណនេះក្រុងខ្មែរគឺទាំងអស់គ្នាអ្នកដែលនៅក្នុងលោកនេះគឺក្រុងខ្មែរហ្នឹងហើយអញ្ចឹងកលែងហ្នឹងជាកលែងរួមចឹងនិយាយចឹងមានការអីចឹងប្រាប់ពួកខ្ញុំទៅពួកយើងទៅចារៀបចំជូនចឹងទៅពួកកលែងនេះជាកលែងរួមចឹងបច្ច័យទាំងប្រមាណហ្នឹងជារបស់អស់លោកអ្នកឯងដែលបានចូលរួមនឹងចាចាអញ្ចឹងយើងគាត់ជ្រាបប៉ុណ្្នឹងទេហើយចេះមួយទៀតហើយវិធីកាត់ខ្សែបោខ្ញុំនិយាយកាត់កាត់ព្រោះថ្ងៃក្រោយទាំងយើងនឹងនិយាយកាត់ខ្សែបោឆ្នាំក្រោយខ្ញុំតែងតែនិយាយថាថ្ងៃក្រោយទៅយើងឲ្យអ្នកដែលចូលរួមនឹងកាត់ខ្សែបោអញ្ចឹងដូចថាលោកតាលោកយាយបងប្អូនគាត់ចូលរួមបច្ច័យនឹងកាត់ខ្សែបោបន្ទាប់ពីអ្នកមុខអ្នកការគេនឹងហើយយើងនឹងឲ្យគាត់កាត់ព្រោះគាត់មានចំណាយដែរប៉ុន្តែអ្នកដែលកាត់នឹងគឺអ្នកដែលបានទទួលសិទ្ធិវិកិតអ្នកដែលបានសទ្ធិសទ្ធិវិកិតនឹងគឺអ្នកដែលថាបាន100ឡើងអញ្ចឹងដូចថាយើងធ្វើសទ្ធិវិកិតឲ្យនឹងគាត់នឹងមានឈ្មោះដើម្បីទៅកាត់ខ្សែបោពេលយើង support ឆ្នាំក្រោយនឹងអញ្ចឹងគាត់និយាយវាឲ្យគាត់ដឹងសិនប៉ុន្តែចាំថ្ងៃក្រោយយើងនិយាយបន្តទៀតចាខ្ញុំអត់ភ្លេចទេការសន្យាថាប្រជាជនទាំងអស់ដែលចូលរួមនឹងកាត់ខ្សែបោប៉ុន្មានទាំងអស់ហេពួកច្រើនរាប់ពាន់អ្នកហើយមិនអស់អញ្ចឹងយើង select យកអ្នកដែលចូលរួមដែលមានសទ្ធិវិកិតអាចទៅកាត់ខ្សែបោនៅមុខព្រំនឹងបានចាអញ្ចឹងយើងនិយាយតែប៉ុណ្្នឹងទេឥឡូវយើងចូលដល់កំណាអូថ្ងៃហ្នឹងមានកយោបងដែរចាគេចូលចាអានឈ្មោះបន្តិចទៅបងអានឈ្មោះទេព្រោះបងទៅពីការថ្ងៃបិណ្ឌទី14ណាបងស្រីម្នាក់គាត់ថាអូយបងហ្នឹងបងឃើញកម្មវិធីវាល្អល្អាច់ណាគាត់និយាយចឹងគាត់ថាសុបាយចិត្តណាឥឡូវមិនដឹងថាទៅចូលនៅណានៅណាឥឡូវចូលអូនឯងបដោយទៅអូនឯងនៅក្នុងឃើញនៅក្នុងទូទួលដែរចា cancel មួយអាទិត្យហ្នឹងពោះគាត់គួយចាំមើលឈ្មោះអញទៅណាអត់ឃើញឥឡូវបងអើយសុំទោសអាទិត្យមុនហ្នឹងប៊ីស៊ីជាមួយសិទ្ធិអត់ចាអញ្ចឹងទៅខ្ញុំបានយកបច្ច័យនេះមកជូនបងអូនផ្ទាល់ហើយខ្ញុំនឹងអានជូនបងណាចាលោកនួនសុភានិងអ្នកស្រីថៃណាតព្រមទាំងកូនបានចូលរួមចាប់មគ្គចាប់ផលជាមួយនឹងព្រះព្រំ100ដុល្លារចាលេខទូរស័ព្ទគាត់មានហើយនេះ9786067340ចាណាអូនណាបងជូនតែមិនខាត់ទៅគាត់ផងណាតែយកបានទទួលហើយអញ្ចឹងគាត់ហ្នឹងចូល100ដុល្លារគាត់បានកាត់ខ្សែបោថ្ងៃឆ្នាំក្រោយហ្នឹងចាំធ្វើសិទ្ធិប្រកាសជូនគាត់ខលទៅអរគុណគាត់ផងទៅក៏តាមថាបងនេះចាសូមជូនពរគាត់ឲ្យគាត់តែសំណាងល្អចាចាមានសុខភាពល្អប្តីគាត់កំពុងឈឺចាឲ្យមកប្រព្រំតាមថែរក្សាចាចាគាត់ឆាប់ជាហើយអញ្ចឹងឥឡូវយើងមិនអានដល់ឈ្មោះថាយើងបើអានមិនអស់ទេយើងអានដល់មិនដឹងនិយាយដល់ឆ្នាំក្រោយអានដល់អាទិត្យក្រោយចាឥឡូវយើងមុនអានយើងមុនជូនពោគាត់យើងចង់បានកណាពីកណាបន្តិចទៅជូនគាត់បានសុបាយចិត្តទៅណាថាសុភាមានមិនចាចូលរួមអញ្ចឹងទៅបងប្អូនលក្ខណៈក៏ខលមកខ្ញុំពេលល្ងាចហ្នឹងម៉ោង 5:06 ថាបងមានអីកណាបអីជាសុធាដើម្បីលើកទឹកចិត្តគាត់បន្តិចទៅចាដល់ចឹងខ្ញុំលើកបានបើកមើលទៅឃើញថាសុធាចាសុធាគឺប្រែថាការជឿយើងជឿបានយើងមានសទ្ធាហុចប្រកេនជូនមកហ្នឹងណាអូនណាចាដល់ឥឡូវបងរតនាសទ្ធាតិចទៅចាមុននឹងនាងខ្ញុំរតនាសូមខ្ញុំណាសូមថ្វាយគង់ដល់ម្ចាស់គ្រូព្រះអង្គនិងញាតិមិត្តពុទ្ធបរិស័ទទាំងអស់ដែលតាមដាននៅក្នុងទូរទស្សន៍បន្តផ្ទាល់នេះនឹងបណ្ដាញ Facebook របស់នាងខ្ញុំ Live ចានាងខ្ញុំសូមរតនានៅបទសទ្ធាចាអរគុណសទ្ធាប្រែមកថាការជឿសទ្ធាជំនឿនៅហេតុផលសទ្ធាស្អាតស្អំអត់កង្វល់សទ្ធាបានដល់ចិត្តជ្រះថ្លាសទ្ធានាំផ្លូវទៅនប់ពីសទ្ធាជាស្ពានឆ្លងអន្ធកាសទ្ធានាំសត្វឲ្យភ្លឺថ្លាសទ្ធានាំចាជានិច្ចស័យសទ្ធាជាជុំនិច្ចឆ្លងភព
សទ្ធាជាមលុកសែនសុកក្រៃសទ្ធានាំអើយមានដំឡៃសទ្ធាអាស្រ័យចិត្តជាមុនសទ្ធានាំប្រែចិត្តមនុស្សលងសទ្ធាគ្រឹងភកផលដើមតុនសទ្ធានាំលាំងជ្រៀងកាមគុណសទ្ធាជាតុនឆ្លងវត្តដាំងសូមអនុមោទនីចាមានសទ្ធាសទ្ធាជាជាជំនេះអូនណាចាជិះឆ្លងភពភពអីភព3ហ្នឹងណាកាត់ចាស់ឈឺស្លាប់តែមិនសទ្ធាឈ្មោះនេះណានេះមិនសទ្ធានេះជាឆ្លងភពដែរជាឆ្លងភពចាអរគុណឥឡូវហ្នឹងយើងមានពេលវេលាបែបបន្តិចទេបែបបានអានទាំងអស់ឲ្យពុះឈ្មោះច្រើនណាបើយើងបន្តដល់សប្តាហ៍ក្រោយទៀតអញ្ចឹងយើងអានចាតែបងអានមុនទៅនោះអានតិចតិចដល់ខ្លះឲ្យពុះច្រើនណាចាឈ្មោះដែលគាត់ចូល50ដុល្លារឈ្មោះសុងពេជ្រហើយសុកគីមឡែមនិងសេងហួរ50ដុល្លារថាវ៉ាណាចៅហើយនឹងចន្ទាខាវ50ដុល្លារសុកនឹងហួត50ដុល្លារសុំអភ័យទោសចាបើខ្ញុំអានខុសឈ្មោះបន្តិចបន្តួចវ៉ាន់ព្រះដេចគុណសៅខឿនគាត់ប្រយងសៅខន់ចាសៅខន់គាត់តែដកឡាញក្រុមចេញតិចទៅសងមែន50ដុល្លាររូបភាពគ្រីស្ទីណាយ៉ាន50ដុល្លារមែនធឿន50ដុល្លារពើខូន50ដុល្លារដេវីតផៃនិងសឹកខឿន50ដុល្លារសារឿន50ដុល្លារភៀបហេងនិងគ្រូក្រុមគ្រួសារ50ដុល្លារមេងសែតមេងសាត50ដុល្លារអ៊ំនៅនិងចំខែនព្រមទាំងគ្រួសារ50ដុល្លារម៉ងរិតតាអឺលឹកតាអឺលឹកចាម៉ងរិតគាត់50ដុល្លារអានតហើយនឹងច័ន្ទបូ50ដុល្លារចាអូអានឈ្មោះគេដាច់អត់ដាច់ទេចាបន្តមកទៀតមកតាទីនឹងអីនឹងធាត់យ៉ាធាត់30ដុល្លារចាហើយរិនសា30ដុល្លារហើយនឹងឈ្មោះណារិនជុំ30ដុល្លារណារិនជុំយ៉ាហើយឈ្មោះនឹងឈុនផេននឹងវ៉ាន់ថា30ដុល្លារប៊ុនណាឈុន30ដុល្លារជ្រុននៃរុនរ៉ានូរ៉ានូនៅ30ដុល្លារមិនត្រូវអត់គ្រប់ទេរាប់មើលតែលើសលើយមកវិញអីអូនរុនស្រុនស្រុនឈីមស្រុនឈីម30ដុល្លារចារូសា30ដុល្លារហាសាន់កែវ30ដុល្លារយំចេញទេឃើញស៊ីងអូនអីគេស៊ីងអីស៊ីងអូនស៊ីណនស៊ីណនសស៊ីនួនស៊ីនួនគិនស៊ីនួនគិន30ដុល្លារសាខិនរ៉ូសសាខិនរ៉ូស30ដុល្លារសារ៉ាត់អែនសារ៉ាសារ៉ាន30ដុល្លារថាសឿន40ដុល្លារសមិតសមិតសមិតអឿន40ដុល្លារម៉ារ៉ាន់អែនម៉ារ៉ាន់ម៉ារ៉ាន់យ៉ាម៉ារ៉ាន់ម៉ារ៉ាន់អែនម៉ារ៉ាន់អែនរាវុធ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 40ដុល្លារ
អាលីសា40ដុល្លារសិនសាន់ព្រៀចសាន់ភៀតព្រៀចហ៎ភៀចធីភៀចភីអូយ៉ា40ដុល្លារប្រាជ្ញហ្នឹងដូចប្រាជ្ញស៊ីណាកូសាលយ៉ាសិនស៊ីណានឹងកូសាល40ដុល្លារប៊ុនឡៃប៊ុនឡៃ40ដុល្លារថុនធុច40ដុល្លារមានយុំចុះតិចមកជីម40ដុល្លារឈុំឈុំឈៀងឈុំអីអើនេះឈុំអីឈុំឈៀងឈុំឈៀមលពូឈុំឈៀង40ដុល្លារឈុំឈៀង40ដុល្លារចាសូមអរគុណអធិអានបន្តនេះបងទៅ3មិនិតទៀតចាវ៉ានីសុកនិងសៀមវ៉ានីសុកសៀមវ៉ានីសុកសៀមឈ្មោះគាត់60ដុល្លារអឺយឿនហៃនិងគ្រួសារ60ដុល្លារអឺថេងឈុំ60ដុល្លារសឿនច័ន្ទសឿនច័ន្ទ80ដុល្លារហើយនឹងលោកអាចារ្យសុជាតិ100ដុល្លារវ៉ាន់សុខុមរជគុណរជគុណវ៉ាន់សុខុម100ដុល្លារវ៉ាត់ចាហើយនឹងលក្ខណាអុកអុក100ដុល្លារព្រមទាំងនឹង CM CM ចាស្វាមីហើយនឹងបាយយន market 100ដុល្លារអាហ្នឹងអឺរឿនសែននឹងគ្រួសារ100ដុល្លារហើយតទៀតគឺ PNP jewelry គាត់100ដុល្លារចាចាលីលក្ខណៈអុកវិញគាត់ចូល100ហើយគាត់ជួយបៃសៃអញ្ចឹងបៃសៃគាត់នឹងធ្វើអស់ច្រើនណាគាត់ជួយអរគុណគាត់ច្រើនមែនតែនហើយនឹងឈ្មោះបន្តទៀតគឺខ្ញុំនឹងអានបន្តនៅសប្តាហ៍ក្រោយទៀតចាដោយសារពេលវេលាអត់ទៅរឿននឹងដនណិត100ដុល្លារអឺប្រតិជនហៅឈីវនិត100ដុល្លារលោកមុនមកពីណាហៅឈីវនិតលោកនៅកងនៅវត្តសាមគ្គីនៅតាអូនអឺឈ្មោះហៅឈីវនិតបើនាមហៅឈីវនិតអត់ស្គាល់ឈ្មោះអឺឌី1 100ដុល្លារឈឹមសឈឹមសខំនិងប៊ុនចន្ទធន100ដុល្លារលៀងលៀងលៀងអ៊ីភ្នំពេជ្រជូរីហ្នឹង100ដុល្លារមីសវ៉ានីឈៀង100ដុល្លារអឺសួនានីណាញអ៊ំស្រីអឺផៃសានសួយផៃសានអ៊ំស្រីក៏ធ្លាប់ចូល100ម្ដងខ្ញុំចាំឈ្មោះគាត់ឥឡូវគាត់មកជួងថ្ងៃប៉ុណ្្នឹង100ដុល្លារទៀតចាអ៊ំថ្ងៃហ្នឹងគាត់គាត់ចាស់ហើយគាត់នៅឆ្លៀតមកទៀតអឺម៉ាគីមាស200ដុល្លារបងស្រីទូចចាគាត់ថ្ងៃហ្នឹងគាត់ចូល200ដុល្លារហើយនឹងមីងសឿងមែនសឿងថានៅញុំញោកខ្ញុំនិយាយវិញ100 1100ហ្នឹងចា